ទស្សនិកជនជាទីមេត្រីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានតតចោលនៅការទៀមទារបស់រុស្ស៊ីដែលចង់ឲ្យមានការស្ទប់អង្កេតទៅលើករណីផ្ទុះបំពង់អ៊ូស្មាន Nord Stream នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហៅកាត់ថា UN នៅថ្ងៃច័ន្ទសប្តាហ៍នេះបានចរានចោលដំណោះស្រាយដែលព្រៀងឡើងដោយទីក្រុងមូស្គូដែលអំពាវនាវឲ្យមានការស៊ើបអង្កេតឯករាជ្យទៅលើការបំផ្លិចបំផ្លាញបំពង់បង្ហូរអ៊ូស្មាន Nord Stream ពីរុស្ស៊ីទៅកាន់អាល្លឺម៉ង់កាលពីឆ្នាំ2022នេះបញ្ជាក់តាមការចុះផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី28ខែមីនាឆ្នាំ2023សេចក្តីព្រៀងដំណោះស្រាយនេះទទួលបាន3សំឡេងដោយប្រទេសចិននិងប្រេស៊ីលគាំទ្ររុស្ស៊ីរាយឯសមាជិក12រូបផ្សេងទៀតបានធ្វើអនុប្បវាទសេចក្តីព្រៀងដំណោះស្រាយនេះបានអំពាវនាវឲ្យមានការបង្កើតនៅគណៈកម្មការមួយដើម្បីធ្វើការស៊ើបអង្កេតជាអន្តរជាតិមានដំណាភាពនិងមិនលំអៀងទៅលើគ្រប់ទិដ្ឋការនៃសកម្មភាពបំផ្លិចបំផ្លាញទៅលើបំពង់បង្ហូរអ៊ូស្មាន Nord Stream 1និង Nord Stream 2រួមទាំងការកំណត់អត្តសញ្ញាណជនល្មើសអ្នកឧបត្ថម្ភអ្នករៀបចំនិងអ្នកសំគំនិតសមាជិកមួយចំនួននៃក្រុមប្រឹក្សាសន្តិសុខ UN បានស្នើឲ្យមានការជឿជាក់ទៅលើការសង្កេតដែលមានស្រាប់របស់ស៊ុយអែតដាណូម៉ាក់និងអាល្លឺម៉ង់ដែលឡៃរុស្ស៊ីបានអះអាងថាខ្លួនត្រូវបានរារាំងមិនឲ្យចូលរួមក្នុងការស៊ើបអង្កេតរបស់ប្រទេសទាំង3នោះទេក៏បញ្ជាក់ផងដែរថាបណ្ដាប្រទេសលោកខាងលិចបានស្ដីបន្ទោសរុស្ស៊ីជុំវិញនឹងការផ្ទុះនៅក្រោមសមុទ្របាតិកដែលបានកើតមានឡើងកាលពីខែកញ្ញាឆ្នាំ2022ប៉ុន្តែវាមានក្រុមឡាំងបានចាប់ប្រកាន់លោកខាងលិចវិញថាគឺជាអ្នកបំផ្លិចបំផ្លាញវាមានរយៈពេល7 6ខែទៅហើយដែលការផ្ទុះបំពង់បង្ហូរអ៊ូស្មាន Nord Stream 1និង Nord Stream 2ឬអ្នកទទួលខុសត្រូវចំពោះឧបទ្ទវហេតុនេះនៅតែស្ថិតនៅក្នុងអាចកំបាំង